សួស្តីមកដល់គ្នាស្វាគមន៍យកថ្មីមកកាន់ channel សមាគម YouTube កម្ពុជាថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងមេរៀនថ្មីជាមួយនឹងការ trim វីដេអូនៅក្នុង YouTube ផ្ទាល់តែម្ដងដោយពេលច្រើនបងប្អូនតែងតែជួបបញ្ហាជាមួយនឹងគេហៅថា copyright វាអាច copyright នៅកណ្ដាលភ្លេងឬក៏ពាក់កណ្ដាលចុងវីដេអូឬក៏ដើមវីដេអូអញ្ចឹងណាចឹងឥឡូវបើសិនជាយើងធ្វើការលុបវីដេអូនេះចោលវាអាចប៉ះពាល់នឹងការបាត់ម៉ោងអញ្ចឹងបើសិនយើង replace ភ្លេងវាអាចប៉ះពាល់នឹងភ្លេងផ្សេងទៀតដែលយើងវាមិនជាប់ copyright អញ្ចឹងយើងអាចកាត់អង្គវីដេអូនឹងចោលណាបើសិនជាបងប្អូនមិនចង់ឲ្យប៉ះពាល់នឹងភ្លេងអូខេតោះឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នានេះឧទាហរណ៍ឥឡូវយើងមានវីដេអូមួយអញ្ចឹងកំពុងតែជាប់ copyright ឧទាហរណ៍ខ្ញុំថាឧទាហរណ៍ទេអញ្ចឹងនេះបងប្អូនឃើញអត់កន្លែងនេះឲ្យថា detail អញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកណាចុចកន្លែងនេះ detail edit ណាអូខេអញ្ចឹងចុច detail អញ្ចឹងមកមានថាស្មើថា edit បាទតមកទៀតយើងចុចកន្លែងនេះ editor អូខេចុច editor បាទអញ្ចឹងដោយសារ channel នេះវាថ្មីជា channel ថ្មីដែលមិនទាន់មានធ្វើការកាត់អីទេមិនដែលធ្វើអីសោះសំបីតែម្ដងអញ្ចឹងវាឲ្យយើងចិត្ត get start អូខេអញ្ចឹងយើងចុច get start មកបាទបន្ទាប់ចុច get start ហើយវាបង្ហាញនេះខ្ញុំឧទាហរណ៍ថាលេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9បាទឥឡូវឧទាហរណ៍ថាយើងវីដេអូណាដែលវានៅចន្លោះណាមួយឧទាហរណ៍ណានៅចន្លោះណាមួយដែលយើងវាជាប់អូខេយើងត្រូវការកាត់ចោលអញ្ចឹងឧទាហរណ៍ថាវានៅជាប់កណ្ដាលនេះធ្វើមិនទៅឥឡូវយើងឧទាហរណ៍ថានៅចុងវីដេអូស្រួលកាត់ទេយើងចុច trim នេះមកចុច trim បាទចុច trim ហើយយើងធ្វើចេះបាទធ្វើប៉ុណ្្នឹងមកអញ្ចឹងមានថាចំណុចដែលយើងយកនេះគឺជាចំណុចដែលរៀង render ទុកតែម្ដងណាអានេះគឺជាចំណុចដែលយើងកាត់ចោលតោះនេះបាទយើងកាត់ចោលលេខ9ចោលអញ្ចឹងវាឃើញពី1 2 3 4 5 6 7 8លេខ9នេះកាត់ចោលឧទាហរណ៍ថាអញ្ចឹងចោះឥឡូវយើងយកពីលេខ1ទៅដល់លេខ8លេខ9យើងកាត់ចោលបន្ទាប់មកចុចអញ្ចឹងហើយយើងចុចថា review បាទអញ្ចឹង review មានថាយើងសម្រេចយកហើយយើងចុច save អូខេតមកទៀតយើងវាសួរថាយើងផ្លាស់ប្ដូរឬក៏យ៉ាងម៉េចអញ្ចឹងយើងចុច save បន្តទៀតមកបាទអញ្ចឹងកន្លែងនេះគឺ YouTube ចាប់ផ្ដើមធ្វើការ save នៅវីដេអូយើងសារជាថ្មីអូខេពីលេខ1រហូតដល់លេខ8វាធ្វើការ save យកតែម្ដងឯលេខ9នេះវាធ្វើការកាត់ចោលអញ្ចឹងចំណុចត្រង់នេះគឺនៅពេលដែល YouTube កំពុងតែរៀបចំបែបនេះយើងអត់បាច់ធ្វើឲ្យបានទេគឺទុកចោលអញ្ចឹងដើម្បីឲ្យវាប្រសេសនៅការ save ឡើងវិញជាមួយនឹងវីដេអូយើងដោយធ្វើការកាត់តែលេខ9ចោលទេអូខេតើអត់អ្នកនរគ្នាបាទអញ្ចឹងយើងរងចាំបន្ទាប់ពីចប់វានឹងធ្វើការបង្ហាញវីដេអូថ្មីនៅកន្លែងហ្នឹងដែលយើង save នេះ save ជាន់លើវីដេអូយើងចាស់ទេអូខេបាទអញ្ចឹងរងចាំសិនបន្ទាប់ពីចប់ខ្ញុំនឹងបង្ហាញបន្តទៀតបាទអញ្ចឹងខ្ញុំសុំ slash តិចបាទអត់តន់ចប់ទេរៀងយូរដែរណាដោយសារពេលខ្លះយើងអាស្រ័យលើអ៊ីនធឺណិតយើងដែរហើយនាទីត្រឹមតែ30វិនាទីទេអញ្ចឹងវាអាស្រ័យលើអ៊ីនធឺណិតរបស់គ្នាបើមិនយើង refresh អូខេឥឡូវយើង refresh តើវាធ្វើរួចរាល់នៅអូខេអញ្ចឹងវាអត់តន់រួចរាល់ទេនេះបើមិនជាយើងចូលទៅកាន់វីដេអូយើងណាឥឡូវយើងអត់តន់បិទទេកន្លែងហ្នឹងយើងអត់តន់បិទទេអូខេយើងចូលទៅមើលវីដេអូយើងវាកំពុងធ្វើម៉េចចំពោះវីដេអូមួយហ្នឹងនេះអញ្ចឹងនេះពេលយើងចុចទៅគឺ edit ធម្មតាអញ្ចឹងបាទហើយជា edit នេះវាកំពុងតែ process ណាវីដេអូ in process ដដែលបាទអញ្ចឹងនេះជាចំណុចដែលយើង process អញ្ចឹងរងចាំបន្តទៀតវាដល់ពេលចប់វានឹងធ្វើការបង្ហាញយើងតែម្ដងអូខេនេះយើងធ្វើការកាត់លេខ9ណាអញ្ចឹងយើងវាកំពុងតែ process វីដេអូហ្នឹងអញ្ចឹងរងចាំសិនបាទអូខេអញ្ចឹងនៅតនណាដោយសារវារងចាំយូរអញ្ចឹងខ្ញុំសូមបង្ហាញវីដេអូមួយទៀតភ្ជាប់ជាមួយវីដេអូហ្នឹងតែម្ដងមិញគឺយើងចាប់ផ្ដើមធ្វើពាក់ព័ន្ធនឹងការកាត់ចុងវីដេអូណាចុងវីដេអូឥឡូវយើងនឹងបង្ហាញពាក់ព័ន្ធនឹងការកាត់ផ្ដាច់នៅនេះចំណុចកណ្ដាលតែម្ដងណាបើកាត់មុខកាត់ចុងស្រួលទេចុះបើកាត់កណ្ដាលកាត់មិនតោះអូខេនេះអញ្ចឹងយើងចូលមក edit ដូចគ្នាណាវីដេអូតែមួយទេអូខេហើយចុច edit ហើយចុច start ដូចគ្នាដោយសារជា channel ថ្មីបាទអញ្ចឹងនេះបើសិនជាយើងចុចឯនេះ trim អញ្ចឹងមានសារបើសិនជាយើង select ចេះអូខេ select អញ្ចឹងណាមានថាយើងកាត់ពីមុខបើសិនយើង select បែបនេះយើងកាត់ពីក្រោយចុះមកកណ្ដាលយើងកាត់របៀបម៉េច
បាទអញ្ចឹងដើម្បីកាត់ពីកដាយើងធ្វើបែបនេះយើងចុចចំណុចណាមួយបើសិនជាយើងចង់កាត់លេខ4ឬទៅលេខ5ណានេះ1 2 3 4 5 6អញ្ចឹងយើងចង់កាត់លេខ4នេះអញ្ចឹងចុចកន្លែងនេះមួយមកអូខេហើយនឹងចុច slip នេះ speed អាណាមិច slip speed អូថាមិនក៏បានដែរគឺការបំបែកវីដេអូអូខេខ្ញុំ clear ចោល cancel ខ្ញុំចុច trim អញ្ចឹងវា select ទាំងអស់ត្រូវអត់អញ្ចឹងកន្លែងនេះគេហៅ slip មួយបាទចុចមួយមកអូខេហើយដល់នេះទាញនេះកន្លែងនេះមានសញ្ញាវាណាទាញវាទាញធំនេះបាទទាញផ្ដាច់ធំនេះមួយបាទអញ្ចឹងមានន័យថាយើងកាត់ចំណុចលេខ4និងលេខ5ចោលយើងយកតែលេខ1លេខ2លេខ3លេខ6លេខ7លេខ8លេខ9តែម្ដងតោះនេះហើយបើយើងចង់កាត់ទៀតនេះកាត់លេខ7ចោលទៀតចុច slip មួយទៀតបាទហើយទាញវាបាទអញ្ចឹងយើងធ្វើការកាត់លេខ7ចោលមួយទៀតបាទឥឡូវយើងចង់កាត់លេខ2ទៅទៀតអត់អីទេនេះចុចឡើងហ្នឹងមកคลิกមួយមកយើងចុច slip មួយទៀតបាទហើយទាញវាបាទទាញវាមកចំណុចត្រង់ហ្នឹងហើយដែលយើងកាត់លេខ1លេខសំទោសកាត់លេខ2លេខ4លេខ5និងលេខ7ចង់កាត់លេខ9ទៀតអត់ពិបាកទេคลิกមួយទៀតមក speed មួយទៀតទាញមកខាងចុងទៅគឺកាត់តែម្ដងអញ្ចឹងយើងយកលេខ1អានេះចង់ថែមទៀតក៏បានដែរណាទាញថែមមកនេះអូខេនេះបាទអញ្ចឹងយើងកាត់លេខ1ស្ទើរបន្តិចហើយលេខ2លេខ4លេខ5លេខ7លេខ9យើងកាត់តែម្ដងតោះនេះអាហ្នឹងហើយគេហៅកាត់អង្គនកដាចង់កាត់កន្លែងណាក៏បានហើយឲ្យយើង slip ទៀតទៅហើយ trim យកតែម្ដងអូខេតោះឥឡូវយើងចុច review នេះគឺជារបៀបកាត់បាទហ្នឹងគឺយកប៉ុណ្ណឹងអញ្ចឹងយើងយកតែលេខ1លេខ3លេខ6លេខ8ទេហើយនៅសល់ហើយផ្សេងពីហ្នឹងគឺខ្មៅនេះវាកាត់ចោលបាទហើយយើង save ទៅអ្នកនរនេះ save ទៅតែប៉ុណ្្នឹងទេវីដេអូហ្នឹងគឺរួចរាល់តែម្ដងអញ្ចឹងទោះបីជាវីដេអូហ្នឹងជាប់កដាជាប់ចុងជាប់មុខយ៉ាងម៉េចក៏យើងអាចធ្វើបានដែរដោយយើងមិនបាច់ធ្វើការ replace ភ្លេងឬក៏មិនបាច់ធ្វើការលុបវីដេអូចោលទេបើមិនយើងជាប់ copyright ណាជាប់កន្លែងណាក៏អាចធ្វើបានដែរអូខេដោយប្រើ trim វីដេអូបាទតោះនេះអ្នកនរអញ្ចឹងនេះវាអាស្រ័យទៅលើអ៊ីនធឺណិតរបស់យើងដែរណាអ៊ីនធឺណិតយើងដើរលឿនគឺវា trim មួយ plate ហើយឯងបើថាអ៊ីនធឺណិតយើងស្ទើរទេវាត្រូវការយូរអញ្ចឹងដល់នេះឃើញទេបាទនេះដូចគ្នាដែរនេះវាកំពុង trim វាកំពុង save នៅវីដេអូឡើងវិញបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសង្ឃឹមថាបងប្អូននឹងចេះធ្វើទាំងអស់គ្នាណានេះគឺជារបៀបកាត់តវីដេអូនៅក្នុង YouTube គឺយើងផ្ដោតសំខាន់នៅពេលដែលយើងជាប់ copyright ឬក៏ជាប់ logo ណាមួយនៅកណ្ដាលឬក៏នៅចុងវីដេអូអញ្ចឹងយើងចង់កាត់ចោលយើងធ្វើបែបហ្នឹងបាទអរគុណសង្ឃឹមថាអ្នកនរគាំទ្រនៅវីដេអូនេះអូខេបាយបាយ